បានលើនៅនាងជាទីមន្ត្រីមន្ត្រីបពប្រឆានឹងក្រុមអ្នកខ្លមើលមើលរំពឹងថាកម្ពុជាបានទទួលផលប្រយោជន៍ពីកិច្ចប្រជុំគណៈកម្មការចម្រុះលើកទី19ជាមួយភាគីវៀតណាមនោះទេពួកគេអះអាងថាតាមរយៈកិច្ចប្រជុំកន្លងមកភាគីកម្ពុជាតែងខាត់បងទាំងសេដ្ឋកិច្ចនិងអធិបតេយ្យបានសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតរបស់លោកមុនណារ៉េតអំពីរឿងនេះមន្ត្រីបកប្រឆាំងអះអាងថាវៀតណាមនៅតែប្រើឥទ្ធិពលនិងហេតុផលគុណស្រ័យដើម្បីគៀបសង្កត់យកផលប្រយោជន៍ពីកម្ពុជាតាមរយៈគណៈកម្មការកិច្ចការចម្រុះរវាងកម្ពុជានិងវៀតណាមប្រធានគណៈកម្មការអន្តោប្រវេសន៍និងព្រំដែននៃគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានសង្កេតឃើញថាកិច្ចប្រជុំគណៈកម្មការចម្រុះកម្ពុជាវៀតណាមមិនមែនជាកិច្ចប្រជុំស្មើមុខមាត់គ្នាទេតែជាការបង្កើតវេទិកាមួយសម្រាប់ឲ្យវៀតណាមត្រួតត្រានិងទាញយកផលប្រយោជន៍បន្ថែមទៀតពីកម្ពុជាទាំងផ្នែកសេដ្ឋកិច្ចវប្បធម៌បច្ចេកវិទ្យាព្រំដែនគោកនិងព្រំដែនទឹកក្រោមហេតុផលនៃការពង្រឹងទំនាក់ទំនងគ្នានេះឃើញតែវៀតណាមដើរខ្សែលើយើងវៀតណាមចំណេញខាងផ្នែកសេដ្ឋកិច្ចខាងផ្នែកវប្បធម៌ខាងផ្នែកនយោបាយមកលើរបបលហ៊ុនសែនតែរហូតហ្នឹងក៏ខាងរបបលហ៊ុនសែនហ្នឹងមិនដែលបានចំណេញពីរាល់កិច្ចប្រជុំកន្លងមកណាការលើកឡើងនេះធ្វើឡើងចំពេលដែលគណៈកម្មការចម្រុះកម្ពុជានិងវៀតណាមដឹកនាំដោយរដ្ឋមន្ត្រីក្រសួងការបរទេសទាំងពីរប្រទេសកំពុងបើកកិច្ចប្រជុំតាមប្រព័ន្ធវីដេអូនៅថ្ងៃទី19ខែធ្នូដើម្បីពិនិត្យមើលឡើងវិញនៅការវិវត្តកិច្ចព្រមព្រៀងគ្នាកន្លងមកតាក់ទងនឹងសេដ្ឋកិច្ចវប្បធម៌វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាជាដើមកិច្ចប្រជុំលើកទី19នេះក៏នឹងដាក់ចេញជាទិសដៅអនាគតនៃទំនាក់ទំនងទ្វេភាគីនិងការពង្រីកបន្ថែមកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរដែរកាលពីឆ្នាំ2020គណៈកម្មការចម្រុះកម្ពុជាវៀតណាមបានបង្ហាញលទ្ធផលក្រោយកិច្ចប្រជុំមួយថ្ងៃថាប្រទេសទាំងពីរនៅតែមានមិត្តភាពរឹងមាំជាប្រពៃណីមានភាពជាអ្នកជិតខាងល្អនិងឋិតថេរយូរអង្វែងរដ្ឋាភិបាលនៃប្រទេសទាំងពីរក៏បានបញ្ញាលើកកម្ពស់បន្ថែមភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងខិតខំរក្សាលំហូរពាណិជ្ជកម្មនិងការវិនិយោគទៅវិញទៅមកចំពោះបញ្ហាព្រំដែនភាគីទាំងពីរបញ្ញាគោរពនិងអនុវត្តឲ្យបានពេញលេញនៅបណ្ដាសន្ធិសញ្ញានិងកិច្ចព្រមព្រៀងស្ដីពីព្រំដែនរវាងប្រទេសទាំងពីរក៏ប៉ុន្តែអ្វីដែលរដ្ឋាភិបាលបានបង្ហាញនេះមិនត្រូវបានស្វាគមន៍ដោយមន្ត្រីជំនាញរបស់គណៈបព្វប្រឆាំងនិងក្រុមអ្នកឃ្លាំមើលសង្គមនោះទេពួកគេរិះគន់ថាស្ថានភាពពិតប្រាកដគឺកម្ពុជាខាតបង់ច្រើនទាំងផ្នែកសេដ្ឋកិច្ចនិងបញ្ហាព្រំដែនទៅភាគីវៀតណាមវិទ្យុអាស៊ីសេរីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងប្រធានគណៈកម្មការចម្រុះកិច្ចការព្រំដែនលោកវ៉ាកំហុងនិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេជុំវិញកិច្ចប្រជុំគណៈកម្មការកិច្ចការចម្រុះកម្ពុជាវៀតណាមលើកទី19នៅថ្ងៃទី19នេះតំណាងក្រុមប្រឹក្សាឃ្លាំមើលកម្ពុជានិងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនយល់ថាតាមរយៈកិច្ចប្រជុំគណៈកម្មការចម្រុះនេះរដ្ឋាភិបាលត្រូវហ៊ានទាមទារឲ្យចេញជាផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចវប្បធម៌និងជាពិសេសបញ្ហាការបោះបង្គោលព្រំដែនជាដើមបើពុំដូច្នោះទេកិច្ចប្រជុំនេះនឹងត្រូវបន្តរងការរិះគន់ថាមិនស្មើភាពគ្នាបើយើងនិយាយថាប្រៀបស្មើវាមិនអាចទទួលបានថាស្មើភាពគ្នាតែគេថាមានថាគេចំណេញពីយើងជាប់រហូតដូចខ្ញុំមកលើកឡើងករណីការបោះបង្គោលព្រំដែនក្តីរបាយការណ៍របស់គេហទំព័រស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាបង្ហាញថារយៈពេល7ខែដើមឆ្នាំ2021កម្ពុជានិងវៀតណាមបាននាំចេញទំនិញទៅវិញទៅមកនៅក្នុងទំហំទឹកប្រាក់ប្រមាណ$6,000 លានអាមេរិកគឺកើនឡើងខ្លាំងជាងរយៈពេលដូចគ្នាកាលពីឆ្នាំ2019នៅក្នុងនោះកម្ពុជានាំចេញទំនិញបានជាង$3,000 លានភាគច្រើនគឺស្រូវអង្ករគ្រាប់ស្វាយចន្ទីនិងជ័រកៅស៊ូឯវៀតណាមនាំទំនិញមកកម្ពុជាវិញមានជិត$3,000 លានដែលទំនិញភាគច្រើនគឺដែកថែបបន្លែនិងផ្លែឈើបើទោះបីជាយ៉ាងនេះក្តីមន្ត្រីបពប្រឆាំងជំរុញឲ្យរដ្ឋាភិបាលត្រូវហ៊ានលើកយកបញ្ហាជនអន្តោប្រវេសន៍បញ្ហាព្រំដែនជាមួយវៀតណាមមកដោះស្រាយនៅក្នុងកិច្ចប្រជុំគណៈកម្មការចម្រុះនេះនិងត្រូវរក្សាអធិបតេយ្យទឹកដីឲ្យបានទើបអាចទទួលបានការស្វាគមន៍ពីគ្រប់ភាគីខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទី Washington បានចំណែករឿងពលករនៅវិញពលករខ្មែរធ្វើការនៅប្រទេសថៃអះអាងថាតកែជនជាតិថៃព្រួតវាយកម្មករបេះផ្លែមៀនម្នាក់បណ្ដាលរងរបួសធ្ងន់ជនរងគ្រោះត្រូវបានពលករខ្មែរដូចគ្នាបញ្ជូនទៅមន្ទីរពេទ្យក្នុងខេត្តចន្ទបុរីអស់រយៈពេលច្រើនថ្ងៃមកហើយដោយអាជ្ញាធរមិនទាន់បានចាប់ជនដែលដល់មកផ្ដន្ទាទោសនៅឡើយទេមន្ត្រីសង្គមស៊ីវិលយល់ថាមន្ត្រីអគ្គកុងស៊ុលខ្មែរគួរតែអន្តរាគមន៍ទៅអាជ្ញាធរថៃដើម្បីជួយដល់ជនរងគ្រោះជាបន្ទាន់ជនរងគ្រោះឈ្មោះថងចិនអាយុ33ឆ្នាំ
មានស្រុកកំណើតនៅខេត្តបាត់ដំបងកំពុងសម្រាប់ព្យាបាលរបួសក្នុងមន្ទីរពេទ្យមួយកន្លែងនៅទីរួមខេត្តចន្ទបុរីហើយមកទល់ពេលនេះមិនទាន់បានធូរស្រាលនៅឡើយទេបន្ទាប់ពីតកែជនជាតិថៃបានប្រើហិង្សាវាយដំបណ្ដាកររងរបួសធ្ងន់បាក់ឆ្អឹងថ្គាមនិងឆ្អឹងជំនីជាច្រើនកន្លែងជនរងគ្រោះលោកថងចិនបានប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី19ខែធ្នូថាតកែជនជាតិថៃចាប់កន្លែងធ្វើការលងនៅឃុំសាតនស្រុកសយដាខេត្តចន្ទបុរីបាននាំពលករខ្មែរ3នាក់ដោយយកដងរែកឈើឫស្សីព្រួតវាយលោកបណ្ដាបាក់ឆ្អឹងថ្គាមនិងប្រេះឆ្អឹងជំនីជាច្រើនកន្លែងកាលពីរសៀលថ្ងៃទី16ខែធ្នូលោកប្រាប់ថាលោកពុំធ្លាប់មានដំណោះជាមួយថៅកែថៃនោះទេដោយគ្រាន់តែលោកទៅហាមកម្មករមួយក្រុមទៀតកុំឲ្យឆ្លោះគ្នាក៏ស្រាប់តែតកែថៃនៅក្បែរនោះបាននាំកម្មករមកវីបំរុងសម្រាប់លោកតែម្ដងគេឲ្យគោលការណ៍គេមកវាយយកបដ ாய் ហើយគោលការណ៍គេមកវាយគេថាប៉ះណាវាយហ្នឹងមួយនិយាយយកពួកហ្នឹងខ្ញុំមកតន់ចូលបេះមានហ្នឹងតកែហ្នឹងគេធ្លាប់មានរឿងមានអីមកយូរអញ្ចឹងហើយគោលការណ៍គេធ្លាប់មានរឿងមានអីជាមួយគោលការណ៍ចាស់គេខ្ញុំអត់ដឹងហ្នឹងខ្ញុំគាត់ទៅរួមគ្រូហ្នឹងហើយបើហ្នឹងម្ដងឬកំរោលចូលហ្នឹងខ្ញុំអត់ដឹងស្ទោអីហ្នឹងបើខ្ញុំយកវាយយកខ្ញុំនិយាយថាខ្ញុំសូមឲ្យបងប៉ោះស៊ីសេរីសូមឲ្យជួយដល់ក្រុមគ្រូសាលាខ្ញុំផងអ្នកគ្រូអញ្ចឹងបងជួនរងគ្រោះលោកថងចិនបានទៅដល់ប្រទេសថៃជាមួយប្រពន្ធដោយស្របច្បាប់ធ្វើការជាកម្មករបេះផ្លែមៀនឲ្យជនជាតិថៃនៅស្រុកសយតាវខេត្តចន្ទបុរីជាប់ព្រំដែនខេត្តបាត់ដំបងទើបតែបាន2ខែក៏ត្រូវតកែថៃព្រួតវាយឲ្យរងរបួសធ្ងន់សាក់សីនៅកន្លែងកើតហេតុថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាអំពើហិង្សានេះបានកើតឡើងដោយសារក្រុមតកែថៃឈ្មោះចប់ដែលបង្កហេតុនោះមានតំណែងស្នេហាជាមួយពលករខ្មែរមួយក្រុមបេះផ្លែមៀនឲ្យជនជាតិថៃម្ខាងទៀតនៅក្បែរនោះមិនបានក៏នាំកូនឈ្នួលរបស់ខ្លួនព្រួតវាយជនរងគ្រោះតែម្ដងលោកបញ្ជាក់ថារហូតមកទល់ពេលនេះប៉ូលីសថៃមិនបានចាប់ជនដៃដល់ណាម្នាក់បាននៅឡើយទេហើយថែមទាំងគម្រាមគ្រួសារជនរងគ្រោះថាប្រសិនបើពួកគេប្តឹងប៉ូលីសហើយអាជ្ញាធរថៃនឹងចាប់ពួកគេបញ្ជូនទៅកម្ពុជាវិញទៀតផងពួកជនរងគ្រោះតកែហ្នឹងវានាំកូនចៅវាមកវាយខ្មែរខាងពួកខ្ញុំហ្នឹងវាជាថាវាឲ្យវាយមកសម្រាប់ចោលវាថាលុយវាគេអស់ហើយវាគេសម្រួលគេអស់ហើយគេក៏បានឆាតតាមទូរស័ព្ទមកគម្រាមពួកខ្ញុំទៀតគេមិនជាថាវាយទៅគេនឹងធានារ៉ាប់រងអាតកែនេះគេថាគេធានារ៉ាប់រងចាហៅបងចាហៅដោយរឿងចិនហ្នឹងអត់មានដំណោះស្រាយទេអញ្ចឹងខ្ញុំសូមស្នើដល់ស្ថានទូតដែលជួយអន្តរាគមន៍ពួកគាត់ផងវិទ្យុអាស៊ីសេរីមិនទាន់អាចតាក់ទងមន្ត្រីអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវដើម្បីសូមអធិប្បាយអំពីរឿងនេះបានទេនៅថ្ងៃទី19ខែធ្នូក៏ប៉ុន្តែតកែរបស់ជនរងគ្រោះឈ្មោះបៀបានប្រាប់វិទ្យុអាស៊ីសេរីថាលោកពុំបានដឹងថាអ្នកណាវាយកូនឈ្នួលរបស់លោកនោះទេដោយសារថ្ងៃកើតហេតុលោកចរវល់ទៅព្រំដែនកម្ពុជាចំណែកការដែលអាជ្ញាធរថៃមិនទាន់ចាប់ជនដែលដល់មកផ្ដន់ទោសនោះលោកអះអាងថាដោយសារជនរងគ្រោះមិនទាន់បានប្តឹងទៅប៉ូលីសថៃនៅឡើយទេបើទោះបីជាណាមន្ត្រីកម្មវិធីនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកឌីថេអូយ៉ាយល់ថាអាជ្ញាធរថៃត្រូវចាប់ជនដែលដល់មកផ្ដន់ទោសតាមច្បាប់ដោយពុំចាំបាច់ឲ្យជនរងគ្រោះប្តឹងនោះទេលោកបានថែមថាអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវក៏គួរតែប្រញាប់ចុះអន្តរាគមន៍ទៅភាគីថៃដើម្បីជួយដល់ជនរងគ្រោះក្រោយទទួលបានដំណឹងនេះលោកជឿថាប្រសិនបើអាជ្ញាធរខ្មែរនិងថៃមិនសហការគ្នាជួយអន្តរាគមន៍ទេនោះជនរងគ្រោះមិនទទួលបានយុត្តិធម៌ទេកើតឡើងបែបនេះគឺដោយសារតែវាអាចពីមើលងាយទៅដល់រដ្ឋមួយដែលធ្លាប់តែដាក់ពលរដ្ឋខ្លួនឯងចោលមិនអើពើអីជាដើមចឹងទៅអាប្រទេសនៃម្ចាស់ប្រទេសនោះគឺថាមានន័យថាប្រទេសគោលដៅនោះក៏គេមិនទៅអើពើដែរក៏គេថាបើរយុទ្ធធរចាត់វិធានការទៅក៏បានចាត់មិនចាត់វិធានការទៅក៏មានបញ្ហាកន្លងមកមានពលករខ្មែរជាច្រើនអ្នកត្រូវបានតកែជនជាតិថៃវាយធ្វើបាបនិងគំរាមសម្លាប់នៅក្នុងពេលដែលពួកគេធ្វើការនៅប្រទេសថៃហើយជារឿយៗពួកគេកម្រទទួលបានយុត្តិធម៌ណាប្រសិនបើពុំមានអន្តរាគមន៍ពីអាជ្ញាធរខ្មែរនៅអង្គការសង្គមស៊ីវិលនៅប្រទេសថៃទេជាឧទាហរណ៍កាលពីខែធ្នូឆ្នាំ2020ពលករខ្មែរ2នាក់ប្តីប្រពន្ធធ្វើការដកដំឡូងមីនៅខេត្តប្រជិមបុរីត្រូវបានតកែថៃយកកំភ្លើងខ្លីបាញ់នៅលើមួយគ្រាប់គំរាមសម្លាប់ដោយសារខឹងពួកគេឈប់ធ្វើការហើយសុំត្រឡប់មកកម្ពុជាវិញថៅកែថៃបានចាប់ប្រកាន់ពួកគេថាបានជំពាក់ប្រាក់ជា 10000 បានថ្លៃធ្វើលិខិតឆ្លងដែនមិនទាន់សល់នៅឡើយក៏ប៉ុន្តែពលករអះអាងថាតកែថៃរូបនេះបង្ខំឲ្យពួកគេធ្វើការដោយមិនបានបើកប្រាក់ឈ្នួលនោះទេភ្លាមនោះពលករខ្មែរគ្រួសារនេះបាននាំគ្នា3កូនតូចរត់គេចទាំងយប់ដោយពួកគេព្រួយបារម្ភខ្លាចតកែថៃបាញ់សម្លាប់ហើយករណីនេះអាជ្ញាធរថៃមិនទាន់ចាប់ជនល្មើសមកផ្ដន់ទោសនៅឡើយទេបានលើនៅនេះជាទីមត្រីមន្ត្រីអង្គការសង្គមស៊ីវិលជំរុញដល់សមាជិកខេត្តបរសេនុអនុវត្តច្បាប់ឲ្យបានតឹងរឹងហើយមានប្រសិទ្ធភាពលើបញ្ហាអសន្តិសុខសង្គមនិងបទល្មើសក្រិតដែលបន្តកើតមានជាហូរហែ
ហើយបញ្ហានេះអាចប៉ះពាល់ដល់សុវត្ថិភាពពលរដ្ឋនិងសង្គមជាតិធ្ងន់ធ្ងរប្រសិនបើអាជ្ញាធរមិនទប់ស្កាត់ឲ្យទាន់ពេលវេលានោះទេការលើកឡើងនេះបន្ទាប់ពីអាជ្ញាធរខេត្តបរសេនុចុះផ្អាកមកដល់អាសន្នសកម្មភាពកាស៊ីណូឈ្មោះទីងស៊ីងនៅខេត្តបរសេនុកាលពីថ្ងៃទី16ខែធ្នូក្រោយសមត្ថកិច្ចរកឃើញថាកាស៊ីណូមីនេះអនុវត្តខុសច្បាប់ដោយតបតាមបណ្ដឹងរបស់ជនរងគ្រោះបានសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍មួយផ្សេងទៀតរបស់អ្នកស្រីសុជីវីសង្គមស៊ីវិលនៅតែព្រួយបារម្ភថាបទល្មើសនៅខេត្តព្រះសីហនុដែលភាគច្រើនប្រព្រឹត្តដោយជនជាតិចិនដូចជាការបើកបនលបែងស៊ីសងតាមអ៊ីនធឺណិតឆបោកជួញដូរគ្រឿងញៀនជួញដូរមនុស្សចម្រិតទារប្រាក់និងសកម្មភាពអក្រិតកម្មខុសច្បាប់ដទៃទៀតនឹងធ្វើឲ្យប៉ះពាល់ទៅដល់ពលរដ្ឋម្ចាស់ស្រុករស់នៅដោយភ័យខ្លាចនិងជះឥទ្ធិពលកាន់តែអាក្រក់ទៅលើសង្គមកម្ពុជាប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាសង្កេតឃើញថាខេត្តព្រះសីហនុសម្បូរដោយជនជាតិចិនដែលមកបើកបនលបែងឬកាស៊ីណូលោកថាទោះបីជាសមត្ថកិច្ចខេត្តបានចុះបង្ក្រាបបទល្មើសជាបន្តបន្ទាប់ក៏ដោយក៏បទល្មើសឧក្រិដ្ឋដូចជាការបង្ខាំងចាប់ចម្រិតទារុណកម្មនិងចាប់ចម្រិតទារប្រាក់និងបទល្មើសផ្សេងទៀតនៅតែកើតឡើងឥតឈប់ឈរហើយបង្កអសន្តិសុខសង្គមនិងបង្កភាពភ័យខ្លាចដល់ពលរដ្ឋខ្មែរលោកយល់ថាបទល្មើសកើតឡើងញឹកញាប់បែបនេះគឺបណ្ដាលមកពីអាជ្ញាធរពាក់ព័ន្ធអនុវត្តច្បាប់ធូររលុងធ្វើឲ្យជនប្រព្រឹត្តទាំងនោះអាចប្រព្រឹត្តបទល្មើសបានដោយសេរីក្រុងប្រសេអនុនេះយើងឃើញថាយើងបានឃើញនៅករណីដែលកើតឡើងហ្នឹងមិនមែនទេតែម្ដងហ្នឹងទេមានការកើតឡើងរឿយមកហើយមានការប្រកាំងមនុស្សហើយរហូតដល់មានកន្លែងខ្លះមានការប្រកាំងនៅកម្មករខ្មែរទៅទៀតបាទដូច្នេះខ្ញុំគិតថារឿងនេះវាជារឿងមួយដែលយើងមានការព្រួយបារម្ភដែរព្រោះបញ្ហាស្ថានភាពអសន្តិសុខនៅក្នុងតំបន់នៃក្រុងប្រសេអនុការលើកឡើងនេះបន្ទាប់ពីក្រសួងមហាផ្ទៃបានបង្ហោះព័ត៌មាននៅលើ Facebook កាលពីថ្ងៃទី17ខែធ្នូថាអាជ្ញាធរខេត្តព្រះសីហនុបានចុះផ្អាកបណ្ដោះអាសន្នសកម្មភាពកាស៊ីណូឈ្មោះទីងស៊ីងស្ថិតនៅភូមិ2សង្កាត់លេខ2ក្រុងព្រះសីហនុកាលពីថ្ងៃទី16ខែធ្នូក្រោយសមត្ថកិច្ចបានរកឃើញថាកាស៊ីណូនេះមិនអនុវត្តតាមច្បាប់ក្រសួងឲ្យដឹងថាស្នងការនគរបាលខេត្តត្រូវបានប្រចាំការនិងគ្រប់គ្រងទីកន្លែងនោះដើម្បីអនុវត្តនីតិវិធីជាមួយគ្នានេះអាជ្ញាធរមិនអនុញ្ញាតឲ្យមានការផ្ទេរសិទ្ធិឬលក់ឬជួលឬបញ្ចាំឬការធ្វើអំណោយទីតាំងនោះទៅឲ្យអ្នកដទៃនោះទេដោយត្រូវរងចាំការទូទាត់ប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងជូនកម្មកររួចរាល់សិនស្នងការនគរបាលខេត្តព្រះសីហនុលោកជួននរិនប្រាប់វិទ្យុអាស៊ីសេរីបន្ថែមថាបន្ទាប់ពីសមត្ថកិច្ចបានទទួលបណ្ដឹងពីជនរងគ្រោះទាក់ទងនឹងការចាប់បង្ខាំងមនុស្សនិងចាប់ចម្រិតទារប្រាក់លើជនបរទេសសមត្ថកិច្ចសហការជាមួយនឹងបរិយាអាជ្ញាអមសាលាដំបងខេត្តព្រះសីហនុបានចូលទៅក្នុងអគារទីងស៊ីងជាន់ទី2ដោយសមត្ថកិច្ចបានរំដោះបរិសុទ្ធរងគ្រោះចំនួន2នាក់ដែលម្នាក់ជាជនជាតិចិននិងម្នាក់ទៀតជនជាតិវៀតណាមនិងឃាត់ខ្លួនជនសង្ស័យជាជនជាតិខ្មែរនិងចិនចំនួន5នាក់ហើយបច្ចុប្បន្នអាជ្ញាធរបញ្ជូនពួកគេទៅតុលាការដើម្បីអនុវត្តតាមនីតិវិធីរួចហើយកាស៊ីណូនឹងមិនមាន license ស្របច្បាប់ទេអាហ្នឹងត្រូវតែបិទហើយបើសិនជាមាន license ត្រឹមត្រូវតែបើសិនជាយើងរកឃើញបទល្មើសក្រឹតណាមួយកើតឡើងនៅទីនោះគឺក្នុងនាមគណៈបញ្ជាការរដ្ឋបាលសាលាខេត្តលោកនឹងធ្វើរបាយការណ៍ស្នើទៅថ្នាក់ដឹកនាំក្រសួងមហាផ្ទៃតាមលំដាប់ថ្នាក់ដើម្បីដក license ចំណែកអ្នកនាំពាក្យតុលាការខេត្តព្រះសីហនុលោកហួតវិចិត្រប្រាប់ថាលោកមិនអាចបញ្ជាក់ជុំវិញរឿងនេះបាននៅឡើយទេដោយលោកជំរុញឲ្យផ្ញើសំណួរទៅលោកតាមប្រព័ន្ធ Telegram វិញលោកនេះសុខាយល់ថាបើករណីទាំងនោះកើតឡើងក្រោមទម្រង់អនុវត្តច្បាប់មិនបានត្រឹមត្រូវដោយសារអំពើពុករលួយនោះរឿងនេះនឹងបង្កអសន្តិសុខសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋប្រឈមបញ្ហាផ្លូវចិត្តជាពិសេសព្រួយបារម្ភពីសុវត្ថិភាពនៅក្នុងសង្គមជាដើមមន្ត្រីសង្គមស៊ីវិលរូបនេះជំរុញដល់អាជ្ញាធរមានសមត្ថកិច្ចត្រូវអនុវត្តច្បាប់ឲ្យបានតឹងរ៉ឹងដើម្បីចាត់វិធានការផ្លូវច្បាប់លើជនប្រព្រឹត្តល្មើសឲ្យមានប្រសិទ្ធភាពដើម្បីផ្ដល់ទំនុកចិត្តទៅដល់ប្រជាពលរដ្ឋយើងចង់ឲ្យសមត្ថកិច្ចនឹងពង្រឹងការអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់ចំពោះអ្នកដែលបានប្រព្រឹត្តបទល្មើសទាំងអស់ហ្នឹងជៀសវាងកុំឲ្យមានអំពើនីតិរដ្ឋភាពអំពើពុករលួយអីនៅក្នុងនឹងជាដើមហ្នឹងបានយើងអាចដោះស្រាយឬក៏គ្រប់គ្រងស្ថានភាពនៅក្នុងតំបន់ចឹងបានបើមិនចឹងទេអានឹងវាអាចជាបញ្ហាប្រឈមធំកាលពីឆ្នាំ2020សមត្ថកិច្ចកម្ពុជាបានចាប់ខ្លួនជនជាតិចិនជាង500នាក់ពាក់ព័ន្ធនឹងបទឧក្រិដ្ឋដែលពួកគេបានប្រព្រឹត្តនៅកម្ពុជាសមត្ថកិច្ចឲ្យដឹងថាជនជាតិចិនដែលត្រូវចាប់ខ្លួននោះភាគច្រើនមានជាប់ពាក់ព័ន្ធនឹងអំពើឃាតកម្មការចាប់ជំរិតទារប្រាក់អំពើហិង្សាឆបោកចោរកម្មរត់ពន្ធថ្នាំញៀននិងការប្រើប្រាស់អាវុធខុសច្បាប់នាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរី
ពីរដ្ឋធានី Washington បានទាក់ទងទៅនឹងស្ថានភាព COVID-19 វិញអ្នកស្លាប់ដោយសារ COVID-19 បានកើនឡើងដល់ជាង 3,000 នាក់ក្រោយពីអ្នកជំងឺ2នាក់ទៀតបានស្លាប់ក្នុងនោះមានម្នាក់មិនទាន់ចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញមាន6នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR គិតត្រឹមថ្ងៃទី19ខែធ្នូកម្ពុជាមានអ្នកកើត COVID-19 ជាង 12,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 10,000 នាក់ទន្ទឹមគ្នានេះកម្ពុជាបានរកឃើញអ្នកឆ្លងមេរោគ COVID-19 បំផ្លែងថ្មី Omicron ចំនួន 4 នាក់ហើយគិតត្រឹមថ្ងៃទី18ខែធ្នូក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី18ខែធ្នូរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនដល់ប្រជាពលរដ្ឋចាប់ពីអាយុ5ឆ្នាំឡើងទៅកាន់តែជិតសម្រេចផែនការ 100% ហើយនៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុបជាង 14 លាន 2 សែននាក់ក្នុងនោះអ្នកដែលបានចាក់វ៉ាក់សាំង 2 ដូសមានជាង 13 លាន 5 សែននាក់ហើយអ្នកចាក់បាន 3 ដូសមានជាង 3 លាននាក់បានតេតនទៅនឹងផលប៉ះពាល់នៃវិបត្តិ COVID-19 នេះរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកអូនប៉មនីរ៉នរួមលើកជាថ្មីទៀតឲ្យស្ថាប័នរដ្ឋផ្អាកការដំឡើងប្រាក់បៀវត្សនិងផ្អាកការជ្រើសរើសមន្ត្រីក្របខ័ណ្ឌថ្មីសម្រាប់ឆ្នាំ2022ដើម្បីសន្សំថវិកាយកទៅជួយវិស័យសុខាភិបាលនិងវិបត្តិសង្គមក្នុងអំឡុងពេលនៃការរាលដាល COVID-19 លិខិតចុះថ្ងៃទី10ខែតុលាដែលទើបត្រូវបានផ្សព្វផ្សាយលោកអូនប៉មនីរ៉នបញ្ជាក់ថាគ្រប់ស្ថាប័នរដ្ឋមិនអនុញ្ញាតឲ្យជ្រើសរើសក្របខ័ណ្ឌថ្មីមួយចំនួនមន្ត្រីចូលនិវត្តន៍ទេលើកលែងតែក្រសួងមហាផ្ទៃដែលមានគោលការណ៍និងក្រសួងសុខាភិបាលដែលនឹងអាចមានគោលការណ៍ដោយឡែកប៉ុណ្ណោះសង្គមស៊ីវិលស្វាគមន៍ចំពោះយន្តការសន្សំសំចៃរបស់រដ្ឋាភិបាលក៏ប៉ុន្តែពួកគាត់ភ្ញាក់ផ្អើលនៅពេលឮថារដ្ឋាភិបាលប្រើវិធីសន្សំប្រាក់តាមរយៈការផ្អាកជ្រើសរើសមន្ត្រីរាជការថ្មីដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ប្រកាសថារដ្ឋាភិបាលមានលុយសន្សំគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងវិបត្តិ COVID-19 ប្រធានស្ដីទីសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកអែមប៊ុនរិទ្ធបារម្ភថាការផ្អាករដ្ឋមន្ត្រីក្របខ័ណ្ឌថ្មីនឹងប៉ះពាល់ដល់ស្ថានភាពការងាររបស់សិស្សានុសិស្សដែលទើបបញ្ចប់ការសិក្សាហើយមានបំណងប្រឡងធ្វើជាមន្ត្រីចំណែកការសម្ដែងផ្អាកការដំឡើងប្រាក់បៀវត្សជូនដល់មន្ត្រីរាជការក៏ប៉ះពាល់ដល់ជីវភាពពួកគាត់ដែរដោយសារទំនិញនៅតែបន្តឡើងថ្លៃពីមួយថ្ងៃទៅមួយថ្ងៃបើទោះបីជាណាលោកអែមបណ្ណាលើកទឹកចិត្តឲ្យរដ្ឋាភិបាលកាត់បន្ថយមន្ត្រីនយោបាយទីប្រឹក្សាមន្ត្រីពិធីការជំនួយការហើយលុបបំបាត់អំពើពុករលួយទើបធ្វើឲ្យការសន្សំថវិការដ្ឋមានប្រសិទ្ធភាពបានដោយនៅនាងជាទីមន្ត្រីក្រុមគ្រួសារសកម្មជនបពប្រឆាំងដែលកំពុងចាប់ឃុំប្រាថ្នាសុំយុត្តិធម៌ហើយជួបជុំគ្នាឡើងវិញអំឡុងពេលឆ្លងឆ្នាំសកលពួកគាត់អះអាងថាការដែលតុលាការអូសបន្លាយពេលឃុំខ្លួនសកម្មជននយោបាយទាំងគ្មានកំហុសអស់រយៈពេលជិត2ឆ្នាំមកនេះគឺជារឿងអយុត្តិធម៌ហើយជាការធ្វើបាបដល់គ្រួសារពួកគាត់មន្ត្រីនាំពាក្យរដ្ឋាភិបាលឆ្លើយតបថាគ្រួសារសកម្មជនបពប្រឆាំងគួរតែខិតខំដោះស្រាយតាមផ្លូវតុលាការព្រោះការត្អូញត្អែនិងការទម្លាក់កំហុសលើរដ្ឋាភិបាលនិងតុលាការមិនអាចជួយដល់អ្នកចាប់ឃុំបាននោះទេបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកសេមឌិតរាយការណ៍ព័ត៌មាននេះក្រុមគ្រួសារគណៈបកសង្គ្រោះជាតិដែលកំពុងជាប់ពន្ធនាគារលើកឡើងថារដ្ឋាភិបាលនិងតុលាការមិនគួរបន្តអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងអយុត្តិធម៌និងធ្វើបាបក្រុមគ្រួសារពួកគាត់ឲ្យរងទុក្ខវេទនាដោយគ្មានពេលកំណត់បែបនេះទេពួកគាត់សង្ឃឹមថាក្នុងឱកាសឆ្លងឆ្នាំសកលនេះរដ្ឋាភិបាលនិងតុលាការនឹងលើកលែងការចោទប្រកាន់ហើយដោះលែងសកម្មជននយោបាយឲ្យមានសេរីភាពជួបជុំក្រុមគ្រួសារឡើងវិញប្រពន្ធរបស់សកម្មជនគណៈបកប្រឆាំងលោកស៊ុនធុនគឺលោកស្រីសេងច័ន្ទថនថ្លែងថាតុលាការបានឃុំខ្លួនប្តីលោកស្រីក្នុងពន្ធនាគារព្រៃសរទាំងគ្មានកំហុសជិត2ឆ្នាំមកហើយដូច្នេះលោកស្រីទទូចសូមឲ្យតុលាការប្រគល់សេរីភាពជូនប្តីលោកស្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិផ្សេងទៀតនៅក្នុងឱកាសឆ្លងឆ្នាំសកលនេះលោកស្រីបន្តថាការអូសបន្លាយពេលវេលាឃុំខ្លួនសកម្មជននយោបាយទាំងនេះមិនបានផ្ដល់ផលប្រយោជន៍អ្វីដល់រដ្ឋាភិបាលឡើយប៉ុន្តែកាន់តែធ្វើឲ្យរដ្ឋាភិបាលរងការរិះគន់និងមានការដាក់សម្ពាធបន្ថែមទៀតពីរឿងរំលោភសិទ្ធិមនុស្សជាពិសេសក្នុងពេលធ្វើជាប្រធានអាស៊ាននេះចង់ឲ្យខាងតុលាការនឹងដោះលែងពួកគាត់ដោះលែងស្វាមីនាងខ្ញុំឲ្យមានសេរីភាពដើម្បីជួបជុំគ្រួសារជួបជុំកូនព្រោះពួកខ្ញុំនឹងបែកគ្នារយៈពេលជិត2ឆ្នាំទៅហើយប្រត់ប្រាស់គ្នាដោយសារតុលាការជាចោទប្រកាន់ហ្នឹងអញ្ចឹងខ្ញុំចង់ឲ្យគាត់មានសេរីភាពមកជួបជុំគ្រួសារមានការរីករាយនៅក្នុងគ្រួសារបន់ឆ្លងឆ្នាំនេះប្រពន្ធរបស់សកម្មជនគណៈបកសង្គ្រោះជាតិរូបនេះត្អូញត្អែថាការឃុំខ្លួនប្តីរបស់លោកស្រីជិត2ឆ្នាំមកនេះបានធ្វើឲ្យគ្រួសារលោកស្រីទាំងមូលរងទុក្ខវេទនាទាំងផ្លូវចិត្តនិងផ្លូវកាយជាខ្លាំង
មិនត្រឹមតែពួកគាត់នៅក្នុងនោះបាត់បង់សេរីភាពទេសូម្បីតែពួកខ្ញុំនៅខាងក្រៅនេះក៏បាត់បង់សេរីភាពដែរក្នុងការដើរហើរក្នុងការប្រកបរបរចិញ្ចឹមជីវិតត្រូវគេតាមដានត្រូវគេតាមសង្កេតមើលហើយជាពិសេសទៀតបាត់ប្រាក់ចំណូលសម្រាប់គ្រួសារកូនក៏ត្រូវបោះបង់ការសិក្សាជាពិសេសទៀតពេលដែលខ្ញុំដើរទៅទាមទារតវ៉ាដើម្បីឲ្យមានសេរីភាពដោះលែងពួកគាត់ត្រូវបានគេធ្វើបាបធ្វើទុកបុកម្នេញសពបែបសពយ៉ាងរារាំងរុញច្រានផ្ដិចផ្ញើចាក់បោកអីចឹងសពបែបសពយ៉ាងទាំងអស់ហ្មងនេះគឺជាការបំបិទសិទ្ធិសេរីភាពទាំងគ្រួសារហ្មងណាមិនមែនបិទសិទ្ធិសេរីភាពនៅក្នុងពន្ធនាគារសូម្បីថាខាងក្រៅនោះក៏ពិបាកដែរដូចគ្នានេះដែរកូនស្រីរបស់សកម្មជនបកប្រឆាំងលោកហេងច័ន្ទសុធីគឺកញ្ញាសេងបូរីទាមទារឲ្យតុលាការជាពិសេសរដ្ឋាភិបាលដោះលែងឪពុកដែលមានវ័យ59ឆ្នាំនិងអ្នកជាប់ឃុំដោយមូលហេតុនយោបាយទាំងអស់ព្រោះពួកគាត់សុទ្ធតែជាមនុស្សស្អាតស្អំកញ្ញាបន្តថាការឃុំខ្លួនឪពុករបស់នាងជាង1ឆ្នាំ6ខែដោយគ្មានការកាត់ទោសបែបនេះគឺជារឿងអយុត្តិធម៌បំផុតនិងជាការឃុំខ្លួនតាមទំនឹងចិត្តព្រោះតុលាការគ្មានសម្អាងហេតុផលនិងភស្តុតាងជាក់លាក់ឡើយអត់មានទោសកំហុសអីទាំងអស់យកពួកគាត់ទៅបន្តឃុំខ្លួនរហូតឥឡូវគៀកមកដល់អ្នកខ្លះចូលទៅដល់2ឆ្នាំទៅហើយទាំងដែលអត់មានការប្រកាសសារក្រមឬក៏កាត់ទោសអ្វីលើពួកគាត់ទេនៅតែបន្តឃុំខ្លួនគាត់ជារឿយៗមកដល់ពេលហ្នឹងអញ្ចឹងខ្ញុំនៅតែបំណើឲ្យដោះលែងពួកគាត់ដែលអត់លក្ខខណ្ឌហើយណាមួយដូចជាឪពុកខ្ញុំមានវ័យកាន់តែចាស់ជរាហើយរហូតដល់ជំងឺប្រចាំកាយគាត់មានលើសឈាមផងមានជាតិខ្លាញ់ផងហើយឥឡូវហ្នឹងគាត់ឈឺតសៃឈឺចង្កេះជាប់ចង្កេះទៀតនៅប្រើថ្នាំផ្សេងបន្ថែមទៀតអញ្ចឹងខ្ញុំមានការបារម្ភពីចំពោះសុខភាពគាត់ខ្លាំងមែនទែនមិនខុសគ្នាពីក្រុមគ្រួសាររបស់សកម្មជនបកប្រឆាំងដទៃទៀតនោះទេកញ្ញាហេងបូរីរៀបរាប់ថាការឃុំខ្លួនឪពុករបស់នាងទាំងអយុត្តិធម៌បែបនេះបានបង្កការឈឺចាប់និងផ្ដល់ផលលំបាកដល់គ្រួសារទាំងមូលពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនទែនពីថាការចាប់ឪពុកខ្ញុំម្នាក់ដូចជាឃុំក្រុមគ្រួសារខ្ញុំទាំងមូលចឹងព្រោះគាត់គឺជាជំហរដ៏រឹងមាំមួយសម្រាប់គ្រួសារពេលដែលអត់ពីឪពុកខ្ញុំទៅគឺខ្ញុំត្រូវជាពាក់ធនាគារត្រូវសងធនាគារផងថ្លៃការចាយវាហងមកលើប្រចាំកាយហើយក៏មិនមានប្រាក់សម្រាប់ការបន្តការសិក្សាហើយណាមួយឪពុកខ្ញុំឈឺនៅខាងក្នុងពន្ធនាគារផងខ្ញុំត្រូវឲ្យរកថវិកាក៏ដូចជាទិញថ្នាំពេទ្យដើម្បីផ្គត់ផ្គង់គាត់ចឹងពួកខ្ញុំជួបប្រទះការលំបាកខ្លាំងមែនទែនគ្រប់ពេលដែលពួកខ្ញុំចេញទៅទាមទារតវ៉ាម្ដងគឺតែងតែមានការគំរាមកំហែងក៏ដូចជាប្រើប្រាស់ជាអំពើហិង្សាទាំងផ្លូវកាយទាំងផ្លូវចិត្តគ្រប់បែបយ៉ាងមានទាំងជីតាគ្រប់សពបែបយ៉ាងមកលើពួកខ្ញុំជាពិសេសដែលពួកខ្ញុំជាស្ត្រីភេទគឺពួកខ្ញុំទទួលយកបានទេគិតត្រឹមថ្ងៃទី18ខែធ្នូឆ្នាំ2021មានសកម្មជនគណបកសង្គ្រោះជាតិជាង60នាក់ទៀតកំពុងជាប់ឃុំនៅក្នុងពន្ធនាគារពួកគាត់ភ័យច្រើនត្រូវបានអាជ្ញាធរចាប់ឃុំខ្លួនជាបន្តបន្ទាប់កាលពីដើមឆ្នាំ2020តុលាការបានចោទប្រកាន់ពួកគេទាំងនោះដូចគ្នាពីបទរួមគំនិតក្បត់ញុះញង់ឲ្យយោធិនមិនស្ដាប់បង្គាប់និងញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតមកទល់នឹងពេលនេះតុលាការមិនទាន់កាត់ក្តីសំណុំរឿងរបស់ពួកគាត់រួចរាល់ឡើយទេវិទ្យុអាស៊ីសេរីនៅពុំទាន់អាចសុំការឆ្លើយតបរឿងនេះពីអ្នកនាំពាក្យអាយកាអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលនិងប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយបានទេដោយទូរស័ព្ទចូលពុំមានអ្នកទទួលចំណែកប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានវិញលោកឆ្លើយតបថាប្រសិនបើគ្រួសារសកម្មជនបកប្រឆាំងជឿតាមសង្គមស៊ីវិលនិងសហគមន៍អន្តរជាតិហើយលាបពណ៌មកលើរដ្ឋាភិបាលនិងតុលាការគឺមិនអាចជួយអ្នកជាប់ឃុំបានទេលោកណែនាំថាមធ្យោបាយដែលអាចជួយជនជាប់ឃុំបានគឺមេធាវីត្រូវខិតខំដោះស្រាយតាមផ្លូវតុលាការហើយបន្ទាប់មកពួកគេអាចសរសេរលិខិតស្នើសុំទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមេធាវីជួយការពារក្តីឲ្យជនទាំងអស់នោះគាត់យល់ច្បាស់គាត់ចេះអានភាសាខ្មែរច្បាស់ថារកមធ្យោបាយណាដើម្បីជួយអ្នករងគ្រោះនឹងឲ្យចាកចេញពីពន្ធនាគារហើយក៏អង្គការមិនមែនរដ្ឋាភិបាលបើសិនមានគោលបំណងជួយគាត់ស្រួលអានភាសាខ្មែរមានរបៀបពីដោះស្រាយទោះយ៉ាងណាក្រមគ្រួសារសកម្មជនបកប្រឆាំងនិងមន្ត្រីសង្គមស៊ីវិលអះអាងថាសំណុំរឿងដែលមានលក្ខណៈនយោបាយបែបនេះទោះបីជាមេធាវីពូកែនិងខិតខំតស៊ូដោះស្រាយតាមនីតិវិធីច្បាប់បែបណាក្តីក៏មិនអាចទទួលបានយុត្តិធម៌ពីតុលាការដែលស្ថិតនៅក្រោមឥទ្ធិពលនយោបាយដែរអ្នកសិក្សាផ្នែកច្បាប់លោកវ៉នចាន់ឡូតលើកឡើងថាប្រព័ន្ធតុលាការកម្ពុជាមិនទាន់មានឯករាជ្យភាពដាច់ឆ្ងាយពីបកនយោបាយនោះទេ
ដូច្នេះហើយទើបអ្នកនយោបាយបកប្រឆាំងបន្តរងគ្រោះជាបន្តបន្ទាប់លោកបន្តថាប្រទេសដែលមាននីតិរដ្ឋនិងប្រជាធិបតេយ្យពិតប្រាកដគឺគេមិនប្រើប្រព័ន្ធតុលាការដើម្បីដាក់ទោសទណ្ឌទៅលើអ្នកនយោបាយដែលគ្រាន់តែប្រើប្រាស់វោហារស័ព្ទនយោបាយនិងបញ្ចេញមតិរិះគន់រដ្ឋាភិបាលនោះឡើយអ្នកសិក្សាផ្នែកច្បាប់រូបនេះជំរុញឲ្យគណៈបកកណ្ដាលអំណាចគួរតែមានអធ្យាស្រ័យខ្ពស់សម្រាប់អ្នកនយោបាយខ្មែរដូចគ្នាដើម្បីផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋរដ្ឋាភិបាលខ្ញុំគិតថាគួរតែក្លាហានហ៊ានធ្វើសម្បទាននយោបាយពីព្រោះការធ្វើសម្បទានឬក៏អធ្យាស្រ័យនយោបាយវាមិនមែនឆ្លុះបញ្ចាំងតែខ្លួនអន់ខ្លួនខ្សោយអីទេវាឆ្លុះបញ្ចាំងអំពីភាពនៃការធ្វើនយោបាយបែបចាស់ទុំរបស់អ្នកនយោបាយហ្នឹងបាទទី2រឿងនយោបាយយើងទៅតវ៉ាទៅតស៊ូមតិផ្នែកច្បាប់ក៏វាអាចទៅរួចដែរហើយសង្គមកម្ពុជាយើងមើលឃើញថាតើមានដែលបញ្ហានយោបាយណាមួយដែលត្រូវបានដោះស្រាយតាមប្រព័ន្ធតុលាការដោយយុត្តិធម៌វាអត់ដែលមានគឺមានតែអ្នកនយោបាយចរចាគ្នាត្រូវរើគ្នាហើយដឹកដៃគ្នាទៅលេងអង្គរឬក៏ទៅណាទៅនេះហើយស្ថានភាពនយោបាយវាល្អប្រសើរគឺយើងឃើញតែប៉ុណ្ណឹងក្រុមអង្គការជាតិនិងអន្តរជាតិជាច្រើនស្ថាប័នរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិផងបានចេញផ្សាយរបាយការណ៍ជាបន្តបន្ទាប់ស្ដីពីការធ្លាក់ចុះដុនដាបលើវិស័យសិទ្ធិមនុស្សនៅកម្ពុជាចាប់តាំងពីតុលាការកំពូលរំលាយគណៈបកសង្គ្រោះជាតិកាលពីចុងឆ្នាំ2017មករបាយការណ៍ទាំងនោះរកឃើញប្រហាក់ប្រហែលគ្នាថាអាជ្ញាធររដ្ឋាភិបាលបន្តចាប់ឃុំខ្លួនសមាជិកគណៈបកប្រឆាំងនិងសកម្មជនសង្គមឥតលហែនិងបានចោទប្រកាន់ពួកគេដោយគ្មានមូលដ្ឋាននិងការបកស្រាយច្បាប់តាមទំនឹងចិត្តដើម្បីបំបិទសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋពួកគេតែអំពាវនាវឲ្យរដ្ឋាភិបាលប្រគល់សេរីភាពជូនអ្នកកំពុងជាប់ឃុំក្នុងសំណុំរឿងនយោបាយនោះឡើងវិញបើពុំដូច្នោះទេក្រមប្រទេសលោកសេរីនិងពង្រីកទណ្ឌកម្មបន្ថែមទៀតក្នុងនោះក៏រួមមានទាំងទណ្ឌកម្មលើមន្ត្រីក្រាក់ៗរបស់រដ្ឋាភិបាលជាលក្ខណៈបុគ្គលផងដែរខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោននៅនាងជាទីមន្ត្រីការខ្សោះជាតិទឹកក្នុងរាងកាយមនុស្សគឺកើតឡើងនៅពេលដែលអ្នកប្រើប្រាស់ឬបាត់បង់ជាតិទឹកច្រើនជាងការទទួលទានទឹកហើយរាងកាយរបស់អ្នកមិនមានទឹកគ្រប់គ្រាន់និងសារធាតុរាវផ្សេងទៀតដើម្បីបំពេញមុខងារជាធម្មតារបស់វាប្រសិនបើអ្នកមិនមានជាតិទឹកឬក៏សារធាតុរាវដែលបាត់បង់នោះទេអ្នកនឹងខ្សោយជាតិទឹកបណ្ដាលការជំងឺផ្សេងៗដូចជាទឹកនោមផ្អែមតម្រងនោមនិងជំងឺលើសឈាមជាដើមហើយអាចគំរាមកំហែងដល់ជីវិតទៀតផងតាមមូលហេតុអ្វីដែលនាំខ្សោះជាតិទឹកក្នុងរាងកាយបាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះការខ្សោះជាតិទឹកនៅក្នុងរាងកាយក៏អាចកើតឡើងនៅក្នុងក្រុមអាយុណាមួយដែរប្រសិនបើអ្នកមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ក្នុងអំឡុងពេលអាកាសធាតុក្តៅពេលធ្វើលំហាត់ប្រាណខ្លាំងឬពេលដែលអ្នកឈឺជាដើមលើសពីនេះអ្នកអាចប្តូរពីការខ្សោះជាតិទឹកកម្រិតស្រាលទៅមធ្យមនិងការខ្សោះជាតិទឹកធ្ងន់ធ្ងរដែលត្រូវការព្យាបាលជាបន្ទាន់ហើយភាគច្រើនគ្រោះថ្នាក់ចំពោះមនុស្សចាស់និងកុមារតូចៗតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយមនុស្សចាអ្នកជំនាញវិទ្យាសាស្ត្របញ្យល់ថាមូលហេតុដែលខ្សោះជាតិទឹកដោយសារអាកាសធាតុក្តៅហាត់ប្រាណខ្លាំងនិងមិនបានផឹកទឹកឲ្យបានគ្រប់គ្រាន់ពិសេសគឺកើតឡើងភ្លាមៗទៅលើអ្នកជំងឺរាគដែលបណ្ដាលឲ្យបាត់បង់ជាតិទឹកនិងអេឡិចត្រូលីតយ៉ាងច្រើននៅក្នុងរយៈពេលដ៏ខ្លីហើយអ្នកអាចខ្សោះជាតិទឹកកាន់តែធ្ងន់ធ្ងរបើមានគ្រុនក្តៅនិងក្អួតចង្អោរថែមទៀតនោះបន្ថែមពីនេះជំងឺទឹកនោមផ្អែមមានថ្នាំមួយចំនួនដូចជាថ្នាំបញ្ចុះទឹកនោមថ្នាំបញ្ចុះសម្ពាធឈាមក៏អាចនាំឲ្យខ្សោះជាតិទឹកនៅក្នុងរាងកាយផងដែរព្រោះវាធ្វើឲ្យអ្នកជំងឺនោមច្រើនវិជ្ជបណ្ឌិតជំងឺទូទៅនៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញអ្នកស្រីហាក់ច័ន្ទម៉ូលីប្រាប់វិទ្យុអាស៊ីសេរីថាការស្រេកទឹកគឺជាតម្រូវការស្វ័យប្រវត្តិមួយជាប្រចាំដែលមានសារៈសំខាន់សម្រាប់ជួយទ្រទ្រង់ដល់រាងកាយប៉ុន្តែបើសិនមិនបានអនុវត្តឲ្យបានត្រឹមត្រូវនោះទេអ្នកអាចខ្សោះជាតិទឹកធ្ងន់ធ្ងរហើយប្រឈមនឹងជំងឺរ៉ាំរ៉ៃផ្សេងៗទៀតដែលអាចបង្កគ្រោះថ្នាក់ប្រសិនបើអ្នកមិនបានយកចិត្តទុកដាក់និងព្យាបាលពីគ្រូពេទ្យជាបន្ទាន់នោះព្រោះខ្មែរយើងស្រេកទឹកចង់ញ៉ាំទឹកក្រូចចង់ញ៉ាំអីតែអាហ្នឹងមិនមែនទេវាអត់គ្រប់ទេពេលថ្ងៃក្តៅដើរហ្នឹងយើងញ៉ាំទឹកភ្លាមការស្រេកទឹកឲ្យយើងស្លាប់អីឬក៏មានបញ្ហាភ្លាមនោះទេវាមិនទេអាហ្នឹងវាយូរអង្វែងទេហើយវាតិចដែលយើងមើលអត់ដឹងបើយើងគ្រាន់តែស្រេកទឹកផឹកតែទឹកមកវិញវាគ្រប់ហើយប៉ុន្តែអាបាត់បង់ទឹកដោយសារយើងនិយាយអញ្ចឹងវាអត់យើងផឹកទឹកទៅគ្រប់មកវិញទេព្រោះអីក្នុងទឹកដែលបាត់ហ្នឹងវាតាក់ទងមួយ physiologic វាមាន
រ៉ែតែយើងផឹកទឹកធម្មតាអញ្ចឹងទៅវាអត់គ្រប់ទេអញ្ចឹងហើយវាខ្វះជាតិរ៉ែខ្វះអីយ៉ុងណាមួយដើម្បីទៅច្រត់ត្រង់ទៅបំពេញការចិញ្ចឹមអញ្ចឹងវាផឹកទឹកក៏ផឹកអត់បានដែរព្រោះវាក្អួតហើយមួយទៀតជាតិទឹកយើងវាមិនមានរ៉ែស្តង់ដារត្រូវជាមួយទឹកក្នុងសរសៃឈាមយើងបានទេតើអ្នកអាចសម្គាល់រោគសញ្ញាដែលខ្សោះជាតិទឹកលើអ្វីខ្លះគេហទំព័រសុខភាពនៃ Clinic Mayu ឲ្យដឹងថារោគសញ្ញានៃការខ្សោះជាតិទឹកក៏អាចខុសគ្នាទៅតាមអាយុដែរដូចជាទារកឬកុមារតូចអ្នកអាចសម្គាល់លើមាត់និងអណ្ដាតស្ងួតភ្នែកនិងថ្ពាល់និងការដកដង្ហើមលឿនជាងធម្មតាស្លេកស្លាំងនិងឆាប់ខឹងជាដើមចំណែកមនុស្សពេញវ័យវិញគឺអាចសម្គាល់បានតាមរយៈការស្រេកទឹកខ្លាំងនោមញឹកតែបរិមាណតិចទឹកនោមប្រែពណ៌ចាស់អស់កម្លាំងងងឹតមុខវិលមុខឬច្របូកច្របល់ជាដើមគេហទំព័រសុខភាពដដែលឲ្យដឹងទៀតថាមនុស្សមួយចំនួនមានហានិភ័យដោយសារជំងឺរាគរូសធ្ងន់ធ្ងរនិងក្អួតចង្អោរដែលបាត់បង់សមាមាត្រនៃសារធាតុរាវខ្ពស់ក្នុងរាងកាយជាមួយគ្នានេះអ្នកអាចប្រឈមទៅនឹងការខ្សោះជាតិទឹកមកពីជំងឺទឹកនោមផ្អែមនិងជំងឺវង្វេងជំងឺតម្រងនោមនិងការប្រើប្រាស់ថ្នាំមួយចំនួនជាដើមហើយពេលខ្លះសូម្បីតែជំងឺផ្ដាសាយឬឈឺបំពង់កក៏ធ្វើឲ្យអ្នកងាយនឹងខ្សោះជាតិទឹកផងដែរពីព្រោះអ្នកជំងឺមិនសូវចង់ផឹកទឹកអ្នកស្រីវិជ្ជបណ្ឌិតហច័ន្ទម៉ូលីឲ្យដឹងទៀតថាការហូបទឹកឲ្យបានត្រឹមត្រូវនឹងជួយដល់សុខភាពរបស់អ្នកជាច្រើនដូចជាការលាងសម្អាតឬចម្រោះសារធាតុពុលក្នុងថ្លើមតម្រងនោមស្បែកឈាមនិងសរីរាង្គផ្សេងទៀតបានយ៉ាងល្អអ្នកស្រីឲ្យដឹងទៀតថាការខ្សោះជាតិទឹកក្នុងរាងកាយធ្វើឲ្យបរិមាណឈាមទាបសម្ពាធឈាមធ្លាក់ចុះនិងងាយថយចុះបរិមាណអុកស៊ីហ្សែននៅក្នុងខ្លួនដែលអាចគំរាមកំហែងដល់អាយុជីវិតបាត់បង់ជាតិទឹកដោយសារគ្រុនឈាមនោះវាបឺតយកជាតិទឹកនេះគេដល់តែឈាមអស់មកអញ្ចឹងវានៅសល់តែគ្រាប់ឈាមវាខាប់អញ្ចឹងធ្វើឲ្យយើងក្មេងហ្នឹងវាស្លាប់មួយទៀតព្រាកអញ្ចឹងវាបាត់បង់ជាតិទឹកឈាមឈូទឹកនឹងវាជាតាមខ្សែឈាមមកនៅក្នុងពោះវៀនអញ្ចឹងទៅធ្វើឲ្យឈាមនឹងខាប់ដែរអញ្ចឹងបេះដូងលែងដើរដែរគេបេះដូងមួយទៀតដោយសារក្តៅពេលក្តៅយើងអត់ញ៉ាំទឹកយើងអត់សូវចូលចិត្តញ៉ាំទឹកដល់អញ្ចឹងធ្វើឲ្យយើងមានចាននឹងវាអត់ស្លាប់ភ្លាមទេបាត់បង់ជាតិទឹកក្តៅទៅវាធ្វើឲ្យយើងពេលណាឈាមយើងខាប់យើងទៅជាគ្រូក្នុងតំងនោមយើងទៅជាជាតិពុលនៅក្នុងឈាមទាំងកើនឡើងនិយាយទៅអត់ស្រួលខ្លួនធ្វើឲ្យតំងនោមរបស់យើងវាខ្សោយដោយសារតែវាចម្រោះជាតិពុលនឹងអត់បានល្អវាខាប់លាងជាតិពុលអត់បានច្រើនអញ្ចឹងយូរទៅធ្វើឲ្យយើងខូចតំងនោមខ្សោយតំងនោមហើយថ្លើមយើងក៏ចឹងដែរកាលណាទឹកតិចនៅក្នុងខ្លួនយើងអញ្ចឹងក៏ចម្រោះជាតិពុលនឹងសរីរាង្គថ្លើមហើយនឹងតំងនោមវាហត់យូរទៅវាទៅជាថ្លើមនឹងក៏វាខូចអ្នកជំនាញវេជ្ជសាស្ត្របានផ្ដល់អនុសាសន៍ចំពោះការបង្ការនិងការការពារការខ្វះជាតិទឹកដោយត្រូវពិសាឬផឹកជាតិទឹកពី2លីត្រទៅ3លីត្រក្នុងមួយថ្ងៃស្របតាមរាងកាយឬបរិភោគអាហារដែលមានជាតិទឹកច្រើនដូចជាបន្លែផ្លែឈើតាមការណែនាំពិសេសនៅពេលអាកាសធាតុក្តៅឬត្រជាក់អ្នកត្រូវផឹកទឹកបន្ថែមដើម្បីជួយបន្ថយសីតុណ្ហភាពរាងកាយនិងជំនួសការបាត់បង់ជាតិទឹកមកវិញម្យ៉ាងវិញទៀតបើក្នុងលក្ខខណ្ឌក្អួតឬរាគអ្នកជំងឺត្រូវទទួលទានទឹកចំពោះរោគសញ្ញាដំបូងដោយគម្រោងចាំរហូតដល់ខ្សោះជាតិទឹកប៉ុន្តែករណីខ្សោះជាតិទឹកខ្លាំងត្រូវបញ្ជូនអ្នកជំងឺទៅមន្ទីរពេទ្យជាបន្ទាន់ចំណុចដែលគួរកត់សម្គាល់នោះគឺសូមគម្រោងចាំរហូតដល់អ្នកមានអារម្មណ៍ថាស្រេកទឹកដោយត្រូវប្រាកដថាអ្នកបានផឹកទឹកហើយគួរជៀសវាងទឹកផ្លែឈើភេសជ្ជៈកីឡាទឹកដោះគោដែលមានជាតិប្រូតេអ៊ីនខ្ពស់និងមានជាតិអាល់កុលនាំឲ្យខ្សោះជាតិទឹកប៉ុន្តែអ្នកអាចហូបអាហារដែលមានតុល្យភាពរួមមានបន្លែផ្លែឈើដែលផ្ទុកបរិមាណទឹកអំបិលនិងវីតាមីនច្រើនដែលអាចជំនួយជាតិទឹកមកវិញនិងអាចជួយការពារការខ្សោះជាតិទឹកចា៎នាងខ្ញុំខែសុណងវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington សហជីពអ្នកការពារសិទ្ធិមនុស្សហួសចិត្តដល់មន្ត្រីក្រសួងកាងារផ្ញើសារចាប់ប្រកាន់ថាការតវ៉ារបស់ក្រុមបុគ្គលិកនៅក្រុមហ៊ុន Casino Nagavel ថាជាទម្រង់នៃការធ្វើបដិវត្តន៍ពួកគេទទួលអាជ្ញាធរពាក់ព័ន្ធនឹងក្រុមហ៊ុនផ្ដល់ដំណោះស្រាយត្រឹមត្រូវដើម្បីបញ្ចប់ការតវ៉ានេះជាជាងគម្រាមកំហែងនិងចាប់ប្រកាន់កម្មករមិនសមហេតុផលតាមអំពើចិត្តការលើកឡើងនេះបន្ទាប់ពីរដ្ឋលេខាធិការក្រសួងកាងារលោកហេងស៊ូបានសរសេរលើ Facebook ដោយចាប់ប្រកាន់ថាការតវ៉ារបស់ក្រុមបុគ្គលិកកម្មករនៅក្រុមហ៊ុន Nagavel មានការចូលរួមពីអនិច្ចជនស្ត្រីមានផ្ទៃពោះនិងស្ត្រីមានកូនខ្ចីគឺជាទម្រង់នៃបដិវត្តន៍បាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះសហជីពនិងអ្នកសិទ្ធិមនុស្សអះអាងថាការតវ៉ារបស់ក្រុមបុគ្គលិកកម្មករនៃក្រុមហ៊ុន Nagavel ដើម្បីទាមទារដំណោះស្រាយត្រឹមត្រូវពីភាគីពាក់ព័ន្ធជាពិសេសភាគីក្រុមហ៊ុន
គឺពុំមានបំណងធ្វើបដិវត្តន៍ដោយការចោទប្រកាន់នោះឡើយប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករនៃក្រុមហ៊ុន Casino Nagavel កញ្ញាឈឹមស៊ីថលើកឡើងថាកម្មករតវ៉ាទាមទារនៅពេលនេះគឺជាការឆ្លើយតបនិងបង្ហាញទៅក្រុមហ៊ុននិងអាជ្ញាធរពាក់ព័ន្ធថាពួកគេកំពុងរងអយុត្តិធម៌ពួកគេជួបការលំបាកក្នុងជីវភាពរស់នៅដោយសារតែការបញ្ឈប់ពួកគេពីការងារនិងការទូទាត់ប្រាក់មិនបានត្រឹមត្រូវកញ្ញាបន្តថាពួកគេទាមទារដំណោះស្រាយមិនមែនតវ៉ាប្រឆាំងរដ្ឋាភិបាលទេស៊ីថបញ្ជាក់ថាការចោទប្រកាន់ការលាបពណ៌ទៅលើការតវ៉ារបស់ក្រុមកម្មករបានត្រឹមតែបន្ថែមការឈឺចាប់ហើយមិនអាចបញ្ចប់ការតវ៉ារបស់ពួកគេបានឡើយយើងមិនមើលឃើញភាពឈឺចាប់ហ្នឹងរឿងអយុត្តិធម៌កើតឡើងចំពោះពួកគាត់តែយើងព្យាយាមបកស្រាយនឹងរឿងហ្នឹងទៅជារឿងអីផ្សេងវិញវាអាក្រក់ខ្លាំងណាស់ហើយវាពិបាកទទួលយកបានណាក្នុងនាមយើងជាមន្ត្រីរបស់រាជរដ្ឋាភិបាលយើងនិយាយខ្លួនយើងថាយើងជាអ្នកបម្រើរាជហ៎ប៉ុន្តែការនិយាយស្អីនិងការគិតរបស់យើងបើទោះបីឥឡូវមិនទាន់ឃើញមានសកម្មភាពមិនតែវាបង្ហាញពីចេតនាអត់ល្អហើយវាអត់មានគុណធម៌វាអត់មានសិលធម៌អីសោះហ្មងណាមិនមាននរណាម្នាក់គេចង់ឲ្យពួកគាត់នឹងមានបញ្ហាទេការចេញទាមទាររបស់ពួកគាត់នេះគឺដោយសារគាត់ឈឺចាប់គាត់ចង់បានយុត្តិធម៌គាត់ចង់ឲ្យមានសហជីពនៅកន្លែងការងាររបស់គាត់ប៉ុន្តែមិនឃើញភាពឈឺចាប់របស់គាត់ទៅជាបកស្រាយទៅជារឿងអីផ្សេងខ្ញុំមែនទែនទៅបទពិសោធន៍រឿងនេះគឺយើងមើលឃើញច្បាស់ហ្មងថាតើយើងរស់នៅក្នុងសង្គមអីប៉ុន្តែទោះយ៉ាងណាសមាជិកហើយនិងបុគ្គលិកនៅក្នុងក្រុមហ៊ុនខ្ញុំស្ដាប់ទៅពួកគាត់នៅតែមានទឹកចិត្តគាត់នៅតែមានសុតិតិនិយមថាជាពិសេសសម្ដេចនឹងដោះស្រាយបញ្ហាពួកគាត់ប៉ុន្តែយើងក៏អត់ទាន់ដឹងថាតើពួកគេនឹងព្យាយាមលាបពណ៌ជនរងគ្រោះឲ្យទៅជាជនរងគ្រោះអាក្រក់លើសនឹងប៉ុណ្ណាទៀតយើងអត់ដឹងអត់មានយុទ្ធនាការដើម្បីដោះស្រាយបញ្ហាទេគឺមានតែយុទ្ធនាការដើម្បីលាបពណ៌ការលើកឡើងរបស់សហជីពនេះបន្ទាប់ពីរដ្ឋលេខាធិការក្រសួងការងារលោកហេងសួរបានសរសេរនៅលើ Facebook របស់លោកកាលពីថ្ងៃទី19ខែធ្នូថាការប្រើប្រាស់អនិច្ចជនឬស្ត្រីជាពិសេសស្ត្រីមានកូនខ្ចីឬស្ត្រីមានផ្ទៃពោះដើម្បីចូលរួមការតវ៉ាអ្វីមួយគឺជាតាក់ទិចមួយដែលមានសរសេរនៅក្នុងក្បួនរបស់អ្នករៀបចំចលនាបដិវត្តពណ៌នៅប្រទេសណាមួយអ្នករៀបចំផែនការតែងតែបន់ស្រន់ឲ្យមានគ្រោះថ្នាក់ដោយចៃដន្យណាមួយកើតឡើងទៅលើអនិច្ចជនឬលើស្ត្រីដើម្បីទាក់ទាញសមានចិត្តនិងបញ្ឆេះកំហឹងមហាជនលោកហេសួរដែលតាមរយៈសារបែកធ្លាយកាលពីឆ្នាំ2018ធ្លាប់គំរាមសម្រាប់ពលករខ្មែរពីប្រទេសជប៉ុននៅពេលណាដែលពួកគេត្រឡប់មកកម្ពុជាវិញនោះបានបន្តសរសេរទៀតថាតាក់ទិចនេះពួកគេប្រើប្រាស់នៅដើមឆ្នាំ2020និងឆ្នាំ2010ប៉ុន្តែចំពោះមុខតាក់ទិចនេះតែងតែត្រូវបានអាជ្ញាធរមានសមត្ថកិច្ចនៃប្រទេសនានាចាត់ការទៅលើមេខ្លោងនិងជនដៃដល់ដែលអនុវត្តផែនការនេះបានទាន់ពេលក្រុមកម្មករនយោជិតក្រុមហ៊ុន Nagavel បានធ្វើកោតកម្ម2ថ្ងៃហើយដើម្បីទាមទារឲ្យថៅកែបនលបែងកាស៊ីណូនៅកណ្ដាលទីក្រុងភ្នំពេញមួយនេះគោរពសិទ្ធិការងារនិងទទួលយកបុគ្គលិកជាង300នាក់ឲ្យចូលធ្វើការដូចដើមវិញចំនួនបាតុករកើនឡើងដល់ជាង2000នាក់នៅក្នុងថ្ងៃកោតកម្មនៅថ្ងៃទី2ប៉ុន្តែអាជ្ញាធរបានដាក់រនាំងដែកអមដោយកម្លាំងសមត្ថកិច្ចចម្រុះរាប់រយនាក់ឈររារាំងក្រុមកម្មករមិនឲ្យធ្វើដំណើរទៅស្រែកតវ៉ានៅទីធ្លាសួនច្បារខាងមុខក្រុមហ៊ុនស្ត្រីមានផ្ទៃពោះស្ត្រីមានកូនខ្ចីព្រមទាំងកូនរបស់ពួកគេជាច្រើននាក់បានចូលរួមកោតកម្មនេះបុគ្គលិកបម្រើការផ្នែកកាស៊ីណូម្នាក់ដែលបានចូលរួមកោតកម្មនេះលោកស្រីហៅម៉ាលីស្នើសុំរដ្ឋាភិបាលជួយអន្តរាគមន៍ទៅភាគីក្រុមហ៊ុនឲ្យទទួលយកបុគ្គលិកជាង300នាក់រួមនៅថ្នាក់ដឹកនាំសហជីពចូលធ្វើការវិញព្រោះសហជីពអាចជួយដោះស្រាយបញ្ហាទូទៅឲ្យកម្មករជាមួយថៅកែនៅកន្លែងការងារបានខ្ញុំរួមទាំងកម្មករហើយនយោជិកទាំងអស់ហ្នឹងចង់ទាមទារឲ្យប្រធានសហជីពនិងសកម្មជននិងបុគ្គលិកដែលមានឈ្មោះកាត់365នាក់ចូលធ្វើការវិញហើយនឹងឲ្យខាង ET ដែលគេហៅបុគ្គលិកកម្មសិក្សាហ្នឹងបងគឺចូលពេញសិទ្ធិវិញហើយនឹងឲ្យក្រុមហ៊ុនហ្នឹងគិតគូរគុណលុយឲ្យបានត្រឹមត្រូវដោយបុគ្គលិកណាដែលគាត់បានមានឈ្មោះកាត់ដល់បងបើតាមសហជីពក្នុងចំណោមអ្នកដែលត្រូវក្រុមហ៊ុនបញ្ឈប់ពីការងារនោះមានស្ត្រីមានផ្ទៃពោះប្រមាណ20នាក់ទាក់ទងនឹងការធ្វើកោតកម្មនេះសាលារដ្ឋាភិបាលភ្នំពេញចេញលិខិតមួយជូនទៅថ្នាក់ដឹកនាំសហជីពកាលពីថ្ងៃទី18ខែធ្នូដោយចាត់ទុកសកម្មភាពនេះថាជាបាតុកម្មខុសច្បាប់ទៅវិញអភិបាលរាជធានីភ្នំពេញលោកខួងស្រេងតម្រូវឲ្យខាងសហជីពបញ្ឈប់ការតវ៉ានេះជាបន្ទាន់ហើយត្រូវអនុវត្តតាមនីតិវិធី
លោកខួងស្រេងប្រមានថានៅក្នុងករណីក្រមសហជីពនៅតែបន្តធ្វើសកម្មភាពខុសច្បាប់នេះទៀតនោះពួកគេនឹងត្រូវទទួលខុសត្រូវចំពោះមុខច្បាប់វិទ្យុអាស៊ីសេរីមិនអាចសុំការបកស្រាយបន្ថែមអំពីរឿងនេះពីអភិបាលរាជធានីភ្នំពេញលោកខួងស្រេងបានទេកាលពីថ្ងៃទី19ខែធ្នូដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលបើទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលដែលធ្វើការងារផ្នែកសិទ្ធិមនុស្សនិងសិទ្ធិការងារយល់ផ្សេងពីនេះមន្ត្រីផ្នែកសិទ្ធិការងារនៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់លោកខុនថារ៉ូប្រាប់វិទ្យុអាស៊ីសេរីថាអាជ្ញាធរត្រូវអនុវត្តច្បាប់ឲ្យបានត្រឹមត្រូវផ្ដល់សិទ្ធិឲ្យកម្មករនិយោជិតទាំងឡាយរួមទាំងស្ត្រីមានផ្ទៃពោះផងបានធ្វើកោតកម្មទាមទារដំណោះស្រាយទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់លើសពីនេះលោកថាអាជ្ញាធរគួរបញ្ឈប់រាល់ការលាបពណ៌ពលរដ្ឋខ្លួនឯងនិងចេញមុខដោះស្រាយរឿងនេះដោយការចរចាដែលគិតគូរពីផលប្រយោជន៍របស់ក្រុមកម្មករសហជីពបងប្អូនកម្មករនិយោជិតចាប់ផ្ដើមរៀបចំនៅនីតិវិធីនៅក្នុងការជួលដំណឹងធ្វើកោតកម្មណានៅក្នុងការបោះឆ្នោតសម្ងាត់នៅក្នុងការធ្វើកោតកម្មមានការឯកភាពហើយទាំងអស់នឹងហើយគឺជានីតិវិធីដែលមានចែងនៅក្នុងច្បាប់ស្តីពីការងារដែលមានចែងនៅក្នុងច្បាប់ស្តីពីសហជីពហើយអាហ្នឹងក៏ជាលក្ខខណ្ឌមួយដែលមានការធានាដោយអនុសញ្ញាស្នូលរបស់អង្គការពលកម្មអន្តរជាតិទាក់ទងទៅនឹងសិទ្ធិផ្នែកអង្គការវិជាជីវៈផ្នែកសមាគមហ្នឹងហើយគឺសិទ្ធិនៅក្នុងការធ្វើកោតកម្មដោយសន្តិវិធីហ្នឹងហើយអញ្ចឹងគាត់បានបំពេញនៅនីតិវិធីត្រឹមត្រូវទៅតាមផ្លូវច្បាប់ហ្នឹងហើយកាលណាដែលគាត់បានបំពេញនីតិវិធីត្រឹមត្រូវទៅតាមផ្លូវច្បាប់នឹងហើយគាត់ត្រូវទទួលបាននៅបរិយាកាសនៃការការពារណាមួយដើម្បីគាត់អនុវត្តសិទ្ធិរបស់គាត់លោកខុនថារ៉ូបន្តថាអាជ្ញាធរមិនគួររាប់បញ្ចូលកោតកម្មរបស់ក្រុមកម្មករនេះទៅក្នុងច្បាប់ស្តីពីការធ្វើបាតុកម្មដោយសន្តិវិធីឡើយព្រោះមាត្រា2នៃច្បាប់នេះចែងថារាល់ការប្រមូលផ្ដុំគ្នាឬការដង្ហែក្បួនធ្វើបាតុកម្មដោយសន្តិវិធីនៅក្នុងប្រជាជាតិកម្ពុជាមិនត្រូវអនុវត្តចំពោះការប្រមូលផ្ដុំគ្នានៅខាងក្នុងឬក៏ខាងក្រៅឯបរបងរោងចក្រឬសហគ្រាសឬស្ថាប័ននានាពាក់ព័ន្ធនឹងវិវាទការងារដែលត្រូវដាក់បញ្ចូលទៅក្នុងដែនអនុវត្តនៃច្បាប់ការងារការសម្ដែងធ្វើកោតកម្មរបស់បុគ្គលិកកម្មករក្រុមហ៊ុន Nagavel នៅពេលនេះធ្វើឡើងបន្ទាប់ពីពួកគេព្យាយាមស្វែងរកដំណោះស្រាយពីក្រសួងការងារអធិការកិច្ចការងារនិងក្រុមប្រឹក្សាអាជ្ញាកណ្ដាលគ្រប់នីតិវិធីអស់រយៈពេលជាង8ខែមកហើយប៉ុន្តែស្ថាប័នរដ្ឋទាំងនោះនៅតែមិនអាចដោះស្រាយវិវាទការងារនេះបានក្រុមកោតក្របញ្ជាក់ជំហរថាពួកគេនៅបន្តធ្វើកោតកម្មនេះតទៅទៀតលុះត្រាតែភាគីថៅកែព្រមទទួលយកបុគ្គលិកដែលនៅសេសសល់ជាង300នាក់ឲ្យចូលធ្វើការដូចដើមវិញនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington បានលើនាងជាទីមន្ត្រីមន្ត្រីសិទ្ធិមនុស្សបារម្ភខ្លាចរដ្ឋាភិបាលចាប់បានតែត្រីតូចនិងទុកឲ្យត្រីធំបន្តឬខ្លួនតទៅទៀតពាក់ព័ន្ធនឹងចំណាត់ការលើជនដែលរំលោភបំពានការបំផ្លាញព្រៃលិចទឹករបស់រដ្ឋដែលមានទំហំរាប់សែនហិកតានៅតំបន់ជុំវិញបឹងទន្លេសាបបានពីរដ្ឋធានី Washington លោកមុនណារ៉េតរាយការណ៍ព័ត៌មាននេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនប៊ុនណាក៏សម្គាល់ឃើញចំណាត់ការខ្លះដែររបស់រដ្ឋាភិបាលក្នុងពេលថ្មីនេះទៅលើជនដែលបំពានសម្បត្តិរដ្ឋមួយចំនួនក៏ប៉ុន្តែលោកថាអ្នកដែលអាជ្ញាធរចាប់ខ្លួននិងកសាងសំណុំរឿងទៅតុលាការទាំងនោះសុទ្ធតែជាមន្ត្រីថ្នាក់ទាបតែប៉ុណ្ណោះពីព្រោះយើងគិតថាបទមើលទាំងអស់ហ្នឹងមិនមែនជាមនុស្សធម្មតាថ្នាក់តូចច្បងៗហ្នឹងធ្វើទេបាទតែន័យថាមានថ្នាក់ធំថែមទៀតនៅទីក្រោយឬក៏បានពាក់ព័ន្ធអញ្ចឹងបើសិនជាការចាត់វិធានការរបស់រដ្ឋាភិបាលហើយឆន្ទៈប្រកបត្រូវតែនាំមកនិយាយទៅនាំអ្នកខ្ពស់មកមុនបានតែធំជាងគេបាទត្រូវយកមកតន់ទៀតទៅមុនដើម្បីជាគំរូមកសិនតែយើងធ្វើតែថ្នាក់តូចនោះមិនមានតនភាពនឹងកាន់តែធន់ទៅឲ្យសម្រាប់សង្គមខ្មែរយើងប្រតិកម្មរបស់មន្ត្រីអង្គការសង្គមស៊ីវិលរូបនេះធ្វើឡើងក្រោយសាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី19ខែធ្នូបង្គាប់ឲ្យឃុំខ្លួនស្នងការរងខេត្តកំពង់ឆ្នាំងលោកស៊ុំសុជាតិនិងនាយការិយាល័យអន្តរាគមន៍នៃស្នងការដ្ឋាននគរបាលខេត្តកំពង់ឆ្នាំងលោកកៅនរុនដោយចោទប្រកាន់អ្នកទាំងពីរចំនួន3បទល្មើសរួមមានបំផ្លាញនិងកេរបំបត្តិនិងហុំព័ទ្ធកាន់កាប់ព្រៃលិចទឹកនិងមិនប្រកាសទ្រព្យសម្បត្តិនិងបំណុលពាក់ព័ន្ធនឹងការទន្ទ្រាននិងកាន់កាប់សម្បត្តិរដ្ឋដោយខុសច្បាប់អាជ្ញាធរខេត្តកំពង់ឆ្នាំងកាលពីចុងខែវិច្ឆិការកឃើញមនុស្ស13នាក់ថាបានកាប់ទន្ទ្រានដីព្រៃលិចទឹកទំហំជាង 2000 ហិកតានិងអះអាងថាជនទាំងនោះបានយល់ព្រមធ្វើលិខិតប្រគល់ដីដែលខ្លួនបានកាន់កាប់ជូនរដ្ឋវិញដោយឥតលក្ខខណ្ឌអ្នកទាំងនោះរួមមានលោកស៊ុំសុជាតិ
មានដី675ហិកតានិងលោកកៅនរុនមានដី32ហិកតានិងមេបញ្ជាការសឹករងស្រុកកំពង់លែងលោកយឹមសារ៉ាត់មានដី60ហិកតានិងប្រជាពលរដ្ឋផ្សេងទៀតបន្ថែមលើឈ្មោះមន្ត្រីទាំងនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី28ខែវិច្ឆិកាបានលើកឡើងចំឈ្មោះអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកឈួរច័ន្ទឌឿនដែលលោកថាបានទន្ទ្រានដីព្រៃលិចទឹកនៅតំបន់បឹងទន្លេសាបនៅក្នុងខេត្តកំពង់ឆ្នាំងជាង2000ហិកតាដើម្បីយកមកធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដូច្នេះខ្ញុំមិនខ្វល់ថាវាជាដីរបស់អតីតអភិបាលខេត្តតែបច្ចុប្បន្នជាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃទេទោះបីថ្នាក់ណាក៏ដោយត្រូវតែប្រមូលយកដីនេះមកវិញទាំងអស់ក៏ប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ឃើញមានចំណាត់ការណាមួយលើអតីតអភិបាលខេត្តរូបនេះនិងមន្ត្រីក្រាក់ដទៃទៀតនៅឡើយទេមន្ត្រីរដ្ឋាភិបាលទទួលស្គាល់ថាដីព្រៃលិចទឹកដែលជាសម្បត្តិរដ្ឋនៅជុំវិញបឹងទន្លេសាបនេះរងការរំលោភទន្ទ្រានពីមន្ត្រីនិងអ្នកមានអំណាចមិនមែនរាប់ពាន់ហិកតានោះទេគឺរាប់ម៉ឺនរហូតដល់សែនហិកតាឯណោះប្រធានរាជបឌិតសភាលោកសុកទូចថ្លែងនៅក្នុងពិធីបិទសន្និសីទអន្តរជាតិប្រចាំឆ្នាំលើកទី16ស្ដីពីបរិបទថ្មីនៃទំនាក់ទំនងអាស៊ាននិងសាធារណរដ្ឋកូរ៉េកាលពីថ្ងៃទី16ខែធ្នូថាដីរដ្ឋត្រូវគេកាន់កាប់ខុសច្បាប់ជុំវិញបឹងទន្លេសាបគ្រាន់តែខេត្តកំពង់ធំមួយអស់100000ជាងហិកតាតែឆ្លោយតែ3000ទេខ្ញុំទុកអត់បានខ្ញុំស្គាល់ម្ចាស់ភាគច្រើនហើយណាសៀមរាបក៏ដូចគ្នាដែរគឺខ្ញុំដឹងសូនីគុំប្រមាណព្រំប្រទល់រវាងសេរីសុភ័ណ្ឌប្រមាណជាមួយនឹងខេត្តសៀមរាបមិនមែន2000ទេរាប់ម៉ឺនបើប្រៀបធៀបទំហំនៃការរំលោភនិងចំណាត់ការរបស់រដ្ឋាភិបាលគឺនៅមានភាពតិចតួចស្រួយស្ដាងខ្លាំងមន្ត្រីអង្គការសង្គមស៊ីវិលថាបញ្ហាទន្ទ្រានដីព្រៃលិចទឹកដែលជាសម្បត្តិរបស់រដ្ឋនេះបានคล้ายជាជំងឺរ៉ាំរ៉ៃនិងដុះស្លាយយូរទៅហើយទើបតែជិតរដូវកាលបោះឆ្នោតទើបរដ្ឋាភិបាលចាត់ការខ្លះហើយចាត់ការទៅអ្នកតូចតាចតែប៉ុណ្ណោះខ្ញុំបាទមួងណារ៉េត With you Aziz Ray ពីរដ្ឋធានី Washington បាទលោកនាងជាទីមន្ត្រីក្រមយុវជនជាច្រើនអ្នកបានរៀបចំកម្មវិធីបោះជំរំរយៈពេល3ថ្ងៃនៅក្នុងសហគមន៍ព្រៃឈើអូកក់ខេត្តក្រចេះក្នុងគោលបំណងចូលរួមការពារទន្លេមេគង្គពួកក៏បារម្ភចំពោះបញ្ហាប្រឈមនានារបស់ទន្លេមេគង្គហើយស្នើឲ្យយុវជននិងភាគីពាក់ព័ន្ធចូលរួមការពារទន្លេដ៏សំខាន់មួយនេះរបស់កម្ពុជាបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជីវិតារាយការណ៍ព័ត៌មាននេះសមាគមបណ្ដាញយុវជនកម្ពុជាបានរៀបចំកម្មវិធីបោះជំរំយុវជនស្ដីពីការចូលរួមរបស់យុវជនក្នុងការការពារទន្លេមេគង្គរយៈពេល2ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី18ខែធ្នូនៅសហគមន៍ព្រៃឈើអូកក់ស្ថិតនៅភូមិអូកក់ឃុំអូក្រៀងស្រុកសម្បូរខេត្តក្រចេះកម្មវិធីនេះមានការចូលរួមពីយុវជន30នាក់ដោយមានសមាជិកមកពីក្រមចលនាមេដាធម្មជាតិសហគមន៍ការពារព្រៃឈើទាំង6ក្នុងស្រុកសម្បូរនិស្សិតមកពីរាជធានីភ្នំពេញនិងជនជាតិដើមភាគតិចនៅបណ្ដាខេត្តមួយចំនួនប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាលោកហេងកំហុងអះអាងថាកម្មវិធីបោះជំរំនេះធ្វើឡើងដើម្បីផ្សារភ្ជាប់ទំនាក់ទំនងគ្នារវាងយុវជននិងអ្នកដឹកនាំយុវជនឲ្យបានសិក្សាស្រាវជ្រាវបន្ថែមទៀតពីសារៈសំខាន់របស់ទន្លេមេគង្គលោកបន្តថានេះជាលើកទី2ហើយនៃកម្មវិធីបោះជំរំនេះបន្ទាប់ពីធ្វើលើកទី1នៅឆ្នាំ2019ហើយបណ្ដាញសមាគមយុវជនកម្ពុជាគ្រោងនឹងធ្វើជាបន្តបន្ទាប់នៅពេលខាងមុខទន្ទឹមនឹងនោះលោកក៏បានលើកយកនៅសារៈសំខាន់និងបញ្ហាប្រឈមរបស់ទន្លេមេគង្គនាពេលបច្ចុប្បន្នមកពិភាក្សាផងដែរទន្លេមេគង្គគឺជាផ្នែកមួយនៃប្រព័ន្ធរាជសាស្ត្ររបស់ប្រជាកម្ពុជាជាផ្នែកមួយយ៉ាងសំខាន់ណាស់ក្នុងការផ្ដល់នៅទឹកសម្រាប់ស្រោចស្រពនិងជាចរន្តទឹកដែលមានទំនាក់ទំនងជាមួយនឹងទន្លេសាបដែលជាទន្លេនិងជាជំរកត្រីដ៏ធំរបស់ប្រទេសកម្ពុជាដោយសិនជាមានយុវជនតិចតួចណាស់បានដឹងពីទន្លេនេះហើយជាពិសេសយុវជនមិនបានធ្វើការសិក្សាស្រាវជ្រាវបន្ថែមអំពីទន្លេមេគង្គនិងទួនាទីរបស់ទន្លេមេគង្គទេប្រហែលជាធ្វើឲ្យក្រុមមួយឬក៏ក្រុមអ្នកដែលមានឱកាសអំពីការបំពេញបំផ្លាញដងទន្លេនឹងអាចមានឱកាសកាន់តែច្រើនលោកហេងកំហុងក៏បានស្នើឲ្យបណ្ដាប្រទេសដែលមានព្រំប្រទល់ជាប់ទន្លេនេះពិសេសប្រទេសចិននិងប្រទេសឡាវបញ្ឈប់នៅគម្រោងកសាងទំនប់វារីអគ្គិសនីដែលអាចផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធជីវៈចម្រុះក្នុងទន្លេមេគង្គទន្ទឹមនឹងនោះលោកក៏ស្នើឲ្យក្រសួងពាក់ព័ន្ធធ្វើការទប់ស្កាត់បទល្មើសនេសាទខុសច្បាប់និងបញ្ហាបូមខ្សាច់ដែលធ្វើឲ្យប៉ះពាល់ដល់ជំរកធម្មជាតិដ៏សម្បូរបែបនេះអាស៊ីសេរីមិនអាចតាក់ទងសុំការបំភ្លឺពីរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធា
និងប្រធាននាយកដ្ឋានជលសាស្ត្រនិងការងារទន្លេលោកយិនសាវុតបានទេនៅថ្ងៃទី19ធ្នូដោយទូរស័ព្ទចូលមិនមានអ្នកទទួលយុវជនមេដាធម្មជាតិវ័យ20ឆ្នាំមួយរូបគឺកញ្ញាភួនកែវរស្មីដែលបានចូលរួមក្នុងកម្មវិធីបោះជំរំយុវជនប្រាប់អាស៊ីសេរីថាទន្លេមេគង្គមានសារៈសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋកម្ពុជាដោយសារវាជាផ្លូវទឹកសម្រាប់ធ្វើនាវាចរក្នុងវិស័យពាណិជ្ជកម្មនាំមកនូវដីល្បាប់ក្នុងវិស័យកសិកម្មពិសេសមានមច្ឆជាតិរាប់ពាន់ប្រភេទមានរុក្ខជាតិជាង 20,000 ប្រភេទពពួកថនិកសត្វជាង 400 ប្រភេទពពួកសត្វល្មូនប្រមាណ 800 ប្រភេទនិងពពួកបក្សីជាង 1,000 ប្រភេទដែលជាតំបន់ទេសចរនិងអភិរក្សដ៏សំខាន់របស់ប្រទេសកម្ពុជាយើងក៏ស្នើសុំឲ្យយុវជនក៏ដូចជាប្រជាពលរដ្ឋទាំងអស់ចូលរួមខ្វាយខ្វល់ពាក់ព័ន្ធមួយរឿងទន្លេមេគង្គក៏ដូចជាគណៈកម្មការទន្លេមេគង្គនឹងសូមឲ្យមានវិធានការណាមួយបើសិនជាមើលឃើញទៅថាមានការអភិវឌ្ឍណាមួយដែលវាមិនប្រកបផលចំណេញច្រើនលើសពីអ្វីដែលយើងខាតនឹងអាចថាយើងស្នើសុំឲ្យលុបគម្រោងឬក៏ផ្អាកគម្រោងដើម្បីសិក្សាពីផលប៉ះពាល់ហើយលើកអាផលប៉ះពាល់នឹងយកមកជជែកគ្នារវាងសហគមន៍ផ្ទាល់ដែលគាត់រស់នៅនឹងដើម្បីរកដំណោះស្រាយណាមួយដែលល្អសម្រាប់ទាំងអស់គ្នាដោយឡែកយុវជនមួយរូបទៀតលោកជេវពុទ្ធីប្រាប់អាស៊ីសេរីថាលោកទទួលបានចំណេះដឹងនិងបទពិសោធន៍ថ្មីៗពីយុវជនដទៃទៀតក្រោយបានចូលរួមក្នុងកម្មវិធីបោះជំរំស្ដីពីកិច្ចការពារទន្លេមេគង្គនេះទោះជាយ៉ាងណាលោកក៏បានបង្ហាញពីការព្រួយបារម្ភចំពោះស្ថានភាពទន្លេមេគង្គនៅកម្ពុជាដែលកំពុងរងការបំផ្លិចបំផ្លាញពីសំណាក់ជនទុច្ចរិតដោយមានការបើកដៃពីសំណាក់មន្ត្រីខិលខូចមួយចំនួនបំផ្លិចបំផ្លាញទន្លេមេគង្គខ្ញុំឃើញបញ្ហាប្រឈមជាច្រើនដូចជាការបូមខ្សាច់ពីខាងលើមកការកាប់ទន្ទ្រានព្រៃលិចទឹកជាពិសេសនោះគឺមានការនេសាទខុសច្បាប់ដោយជនជាតិវៀតណាមហ្នឹងគឺអាជ្ញាធរមិនបានទទួលស្កាត់ទេគ្រាន់តែទៅរាប់ចំនួនអ្នកដែលចុះនេសាទហ្នឹងគឺយកលុយមកតែប៉ុណ្ណឹងទន្លេមេគង្គដែលលាតសន្ធឹងកណ្ដាលប្រទេសជាប្រភពធនធានចិញ្ចឹមពលរដ្ឋជាច្រើនលាននាក់ជាពិសេសពលរដ្ឋដែលរស់នៅតាមដងទន្លេនេះទន្លេនេះជាប្រភពទឹកទាំងទឹកបរិភោគទាំងទឹកស្រោចស្រពប្រភពចំណីអាហារនិងភក់ល្បាប់មានជីជាតិសម្រាប់បង្កបង្កើនផលផងដែរលើសពីនេះទន្លេមេគង្គជួបប្រសពជាមួយទន្លេសាបបង្កើតជាទន្លេ4មុខដែលជាភូមិសាស្ត្រស្រស់ស្អាតកម្រមាននៅលើโลกនេះទោះជាយ៉ាងណាសង្គមស៊ីវិលនិងក្រុមអ្នកជំនាញទន្លេមេគង្គរកឃើញថាអាងទន្លេមេគង្គកំពុងប្រឈមនឹងរំហូរទឹកទាបបំផុតរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះដោយសារមានបញ្ហាជាច្រើនរួមមានបរិមាណទឹកភ្លៀងធ្លាក់តិចតួចខុសពីប្រក្រតីការសាងសង់ទំនប់វារីអគ្គិសនីច្រើនហួសហេតុនៅក្នុងប្រទេសចិននិងប្រទេសខ្សែទឹកខាងលើក្រៅពីនេះរដ្ឋាភិបាលកម្ពុជាក៏បានវិនិយោគឲ្យក្រុមហ៊ុនធំៗមួយចំនួនដូចជាក្រុមហ៊ុន OCIC របស់អង្គការ Q ពេញសែនិងក្រុមហ៊ុនរបស់អង្គការខុនសៀជាដើមចាក់លុបទន្លេមេគង្គទ្រង់ទ្រាយធំជាបន្តបន្ទាប់ដើម្បីយកដីធ្វើជាក្រុងរណបដែលស្ថិតនៅក្បែរកោះពេជ្រនិងក្នុងខេត្តកណ្ដាលអ្នកឃ្លាំមើលបរិស្ថានបារម្ភថាបញ្ហាទាំងនេះនឹងធ្វើឲ្យការបន្តពូជត្រីថយចុះនិងការធ្លាក់ចុះនៃទិន្នផលត្រីដែលនឹងគំរាមកំហែងដល់សន្តិសុខស្បៀងសម្រាប់សហគមន៍ដែលងាយរងគ្រោះបំផុតនៅក្នុងតំបន់លើសពីនេះទៀតប្រទេសកម្ពុជានឹងទទួលរងឥទ្ធិពលធ្ងន់ធ្ងរដោយសារការបាត់បង់សក្តានុពលជលផលនិងធារាសាស្ត្រខ្ញុំជីវិតាអាស៊ីសេរី